ប៊ូស្ត្រង់ជាភេទជ្ជៈប៉ូវកម្លាំងតែមួយគត់រៀបចំមហាសង្គ្រាមខ្មែរសប្បាយខ្លាំងលេចធ្លោជាងគេអបអរសាទរប៊ូស្ត្រង់ជាក្រុមហ៊ុនភេទជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលរៀបចំមហាសង្គ្រាមខ្មែរនៅខេត្តកំពតបង្កើតភាពសប្បាយខ្លាំងលេចធ្លោជាងគេរហូតក៏ក្រើកផ្អើលអស់ភ្ញៀវអន្តរជាតិនាំគ្នាមកលេងយ៉ាងច្រើនកកនិងជួយថតអួតសពផ្សាយបន្តទៅកាន់ពិភពលោកជាពិសេសមហាសង្គ្រាមប៊ូស្ត្រង់ខេត្តកំពតបានបង្កើនចំនួនភ្ញៀវទេសចរជាតិអន្តរជាតិច្រើនជាងឆ្នាំមុនគុណនឹងពីត្រឹមរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14 15 16 ខែមេសាឆ្នាំ2024ប៊ូស្ត្រង់លើកកម្ពស់មហាសង្គ្រាមខ្មែរជួយធ្វើឲ្យភ្ញៀវអន្តរជាតិបានស្គាល់កាន់តែច្បាស់ពីមហាសង្គ្រាមខ្មែរនិងសពផ្សាយបន្តទៅកាន់ពិភពលោកមហាសង្គ្រាមប៊ូស្ត្រង់ខេត្តកំពតមិនត្រឹមតែផ្ដល់ភាពសប្បាយរីករាយខ្លាំងប៉ុណ្ណោះទេថែមទាំងបង្កើនចំនួនភ្ញៀវទេសចរជាតិអន្តរជាតិច្រើនជាងឆ្នាំមុនគុណនឹង2មកចូលរួមលេងល្បែងប្រជាប្រិយខ្មែររួមលេងកំសាន្តនៅតំបន់ត្រជាក់ចិត្តរង្វង់មូលធរេនយៈជាមួយ DJ និងកំពូលតារាល្បីៗតាំងពីថ្ងៃរហូតដល់យប់ញ៉ាំប៊ូស្ត្រង់ត្រជាក់ត្រជាក់ឆ្ងាញ់ខ្លាំងទស្សនាសេះសមុទ្របាញ់ទឹកនិងដើរលេងតាមរមណីយដ្ឋាននានានៅខេត្តកំពតល្បីដូចគេនិយាយមែនមហាសង្គ្រាមប៊ូស្ត្រង់ទៅដល់ទីណាផ្អើលក៏ក្រើកដល់ទីនោះប៊ូស្ត្រង់ត្រជាក់ត្រជាក់ឆ្ងាញ់ខ្លាំងស្វាងចែសមានរង្វាន់ច្រើនជាងគេប៊ូស្ត្រង់ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រង់ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា